ោទិពួនទៅឲ្យបានប្រក់ព្រំជំរុំចម្រើនទាទជុំស្វែងវត្តយោគ្រប់គូសានៃទេសបែងចាប់ពីថ្ងៃនេះតទៅក៏សូមជំរុំជុំក្រោយនេះដែរអង